សិតតដីឃើញទេអញ្ចឹងមកវាអាលុំមកលេងមកខែមិនតនេះទីឯងដោកឧបករណ៍ភ្លេងរាល់ខែណែណែអឺអមេណានៅរីឯកូនចៅក្នុងហាងអត់ឆាប់ស្មាននឹងមក12យប់ហើយមិនតមានអ្នកចូលធ្វើការអញ្ចឹងអញ្ចឹងអើមើលណែភ្លើងបើកចោលអញ្ចឹងអើយងប់ហើយងប់មែនណែហើយមកកដោបកាត់ឃើញទេចោះឡើងធ្វើសក្តិដីអត់មានយកដាក់ស្នាមកដីការពារទេអូម៉ូតគេថាស្មាកដោជិះក្អីដាក់ចឹងជ្រៀងហើយដាក់ចេះចេះមកអត់ទេនេះស្អីនេះអូយមកបាយព្រីភ្លើងញ៉ៃញ៉ៃណែឃើញខ្សែមេក្រូវាជ្រុះលើជ្រុះក្រោមអញ្ចឹងចូលមកមិនក៏មិននិយាយអូពូដាក់មកនេះឥឡូវមុខក៏ប៉ុណ្្នឹងពូហៅមិនពូអូនអូននេះអីអូននេះនៅសក់យូរតែ22សក់ខ្ញុំអត់ឃើញស្ទះហៅពូសុចិត្តស្អីឆ្នាំហ្នឹងឆែកសុចិត្តញុំមិនខឹងចិត្តនឹងលុបបាយស្រូបអីអាសុចិត្តញុំមិនឃើញដែរខឹងណាគេដែរទៅមុខនេះតេតោចាត់អីនេះសោះចោលដំណាមកដំណាបងនិយាយសកាតិចមើលនិយាយចូលទៅណាបងតែហាងនៅហ៎តែហាងខាងណាអត់នៅទេចាហៅតែហាងទៅឲ្យខ្ចីលុយមែនមុខនេះមកខ្ចីលុយហ្មងពីរនេះនោះកានកាបូបឃើញទេស្រីមើលស្រីរត់ចោលផ្ទះហ្មងម៉ៅដេញចោលចេញពីផ្ទះហើយតាំងមកដើរធ្វើសុំគេតែហាងនៅហ៎បងហ៎តែហាងនៅហ៎អត់នៅទេទៅណាខ្ញុំអាមេរិកាមេរិកាមិនបងអាមេរិកាមែនតែហាងតែអាមេរិកានឹងដឹងសិតសម្រាប់ទាំងអស់មហានឹងខ្ញុំចូលវិញថៃខ្ញុំសិល្បៈកាននេះបងចាបងស្អីគេខ្ញុំហងកាហ្វេក្រុមតន្ត្រីបងដៃមើលឃើញគេផុស Facebook ថាខាងផាត់មុខមែនអត់មានទៅខាងសម្អាងដាក់ពាក្យសុំអត់ទេនេះបលីសុំមកធ្វើការឯនៅហ្មងកំពុងចាំតោងជាងតោងកសោហ៎ចាបងមកឲ្យខ្ញុំតោងអង្គុយភ្លើងឲ្យហែងពីអ្នកបងប្អូនពីអ្នកបងប្អូនថាឆាក់ស្វាយមាត់ឯមុនហ៎អីហើយមិនទៅណាមិនឯងមកសុំដាក់ពាក្យជាងដាក់ពាក្យជាងនិយាយលេងឯមែនមករំឯមកជ្រៀងមកទាំងពីរបងគេនៅខែគេរំឡើងកសោទេហើយមកពេញចង់ជ្រៀងទៅពីអ្នកបងប្អូនបែកកណាត់សៃសាចេះជ្រៀងទៅណាអង្គុយនេះមកចឹងតោងសកាបងបលីតុកនេះមានតែគេមានដៃមានជើងឯបងចឹងបងមានសិទ្ធិសម្រាប់សម្រាប់ណែមកហាងនឹងខ្ញុំបងជួយលើកធ្ងន់មកចាំទៅហ្នឹងបងអញ្ចឹងហ៎ងាប់ស្មាហ្គីតាកាបុកកាហើយកន្លែងបងអត់មានបកគោហ្នឹងអត់មានបកគោទេនេះឡើងនេះអូយហ្មងអញ្ចឹងតោអក្រក់មើលបងលេចមកចាំធ្វើការមែនចាអរិយបើសិនមកត្រូវចាំចែកដាក់ទៅបងតោះបងសាក់ទៀតហ្នឹងអត់ទេអើយចូលធ្វើការបើសាក់កុំសាក់បងអូនខ្ញុំសាក់ខ្ញុំបងអូយខ្ញុំដណ្ដើមគ្នាណាបងអ្នកបងមានគេសាក់ហើយសាក់អូនវិញអត់ទេមកប្រាប់ខាងចេះពីផ្ទះបងអូនអូនជួយបងចុះអ្វីអ្វីគ្រប់យ៉ាងបងជាអ្នកបកគលអឺសំសក់អូនយកពីអ្នកនេះទៅសាក់សិនតែមកវិញខ្ញុំជួយបងសំសក់បាក់ទៀតបងចាំខ្ញុំហៅម៉ាក់ខ្ញុំមកវិញចាម៉ែសំសក់អក៏អត់ទៅដែរពីអ្នកបងប្អូនអីមួយណាបងមួយណាបងបងបងចាកាត់ឆ្នាំអីខ្ញុំកាត់ឆ្នាំម៉ែអូនចាញ់តកែហាងបងឆុងឆ្នាំម៉ែអូបងខ្ញុំឆ្នាំខិតធីអើហ្នឹងបាទជួយម៉ែអូននេះខ្ញុំខ្លែមឆ្នាំបងជិះធួបថាឆ្នាំនេះក៏សូរនេះជិះថាឆ្នាំខ្លែមអាខ្លែមហេងហេងអូលៀនដាក់លៀនដាក់នេះទៅយកមកចូលចាបងចាយកម៉ានអីចាយកម៉ានអីខ្ញុំ6-10ចូលការយកចូលទៅការបានខ្ញុំនិយាយម៉ានបង8អើយកចាហើយចេះមកភ័យខ្លះអូនបងសួរយុខ្ញុំយុខ្មាន29ដូចតែប្អូន23មកមួយឆ្នាំមួយមួយឆ្នាំមួយកាត់ពេតណាខ្ញុំមែនកាត់តែតែដូចនេះខ្ញុំកាត់លឺស្រែកាត់នេះវាស្រែមកមិនចឹងពេលហ្នឹងម៉ែខ្ញុំរាន់ពេកដឹកទៅពេទ្យអត់ទាន់ទៅធ្លាក់តាមរបបកាច់ប្រកិនចេះដឹងត្រូវដឹងខុសត្រូវវិញហ្នឹងឆ្នាំទូទៅឆ្នាំស្រីមិនដឹងទូចាទូចពីទូចខ្ញុំថាគាត់ឈួតតើបងចឹងចាចេះមកភ័យខ្លះអូនមកជិះមកមើលសមត្ថភាពបងមកមើលសមត្ថភាពអឺចេះដឹងចបៃអត់អត់ចេះមកភ្លឺសួរអត់ចេះហ្នឹងចុះថាមើលសមត្ថភាពចេះច្រៀងតាំងពីអ្នកមកចេះច្រៀងមកចេះថារីអីមុខចឹងណាចេះច្រៀងនេះមុខនេះខ្ញុំច្រៀងបាន8ភាសា8ភាសាចាអូនឯងរៀនណាណាចារៀនណាណា8ភាសាគាត់ចូលចិត្តមើលខារ៉ាអូខេគាត់កាត់ដាក់កណ្ដាលពេញអឺមានដងមកច្រៀងចា
មែនចេះច្រៀងនេះអីចាមុខអញ្ចឹងណាចេះច្រៀងខ្ញុំក៏ចេះច្រៀងដែរចេះពីនេះបងប្អូនហ្មងចាហើយដាក់ពេលធ្វើការចង់ច្រៀងទាំងពីរនេះចង់ធ្វើអ្នកចម្រៀងពួកឯងខ្ញុំចង់យប់ដល់ខ្ញុំចង់ពាក់សំបាសណាញ់ហើយទៅខ្លួនខ្លួនបងខ្ញុំសិកស៊ីហ្មងហើយជីទៅភៀវមកណាធ្លាប់ធ្វើការមួយគេទៅហាងណាហាងនោះបាត់លោអូធ្លាប់ធ្វើការពីមុនមកដែរគេបាត់ពីតូចទៅធំធ្វើការពីមុនមកដែរចាបើណាណាពេលខ្ញុំទៅជិះជាងជាមួយនឹងបងអូនខ្ញុំនឹងនៅម្ដងស្តុកជាងខ្ញុំស្តុកនឹងពីមុនទេតែការមកហឹកមុនមកបងនេះការនេះខ្ញុំជិះនៅបៀកាដិនណាហើយបៀកាដិនហ្នឹងអត់សូវបានជិះឯងចូលទៅជួបបងហក70នាក់អីហ៎ចាហ្នឹងបងអុយទីកន្លែងញៀវឯងហើយទៅពេលតំណតភៀវដល់បងប្អូននេះពួកប្អូននឹងពាក់លេខ207ខ្ញុំ208តំណតដល់ខ្ញុំហ្នឹងដល់មកគេបិទហាងរហូតហក4កែបមើលឯងបងអូនឯងចេះជិះជាងឯងពូស្ដាប់តិចមើលខ្ញុំសុំសាកពីណាជិះមុនតែចង់ណាស់ផងមកធ្វើការមួយខែមកណានេះដែរថ្ងៃគិតថ្ងៃហ៎ចាំបាត់អេកែមកធ្វើការគិតមកមើលគិតមកសុំណាយកមួយគិតមកមានធានារ៉ាប់រងឯងមិនចាប់អូនមានថ្លៃសាំងថ្លៃកាតខ្ញុំចូលឈប់ភ្នៅវាយអីក៏មានធានារ៉ាប់រងមានធានារ៉ាប់រងពេញកន្លែងព្រៃសទុកឲ្យ insurance ព្រៃសចាឡើងបងចង់ធ្វើមុនគេឲ្យបងថាញ៉ាំច្រៀងហ្នឹងចឹងមើលអូនច្រៀងបងចាហាច្រៀងហ្នឹងបាច់មីក្រូទៅមីក្រូអត់ទេតែលឺហាងលឺអាឡូអាឡូខ្ញុំអត់គេបើគេមើលអូនដឹងទេចេះសរសៃស្រាប់គេបើមីក្រូឲ្យស្រាប់បាត់អីចឹងជាងបាត់អីក៏បានដែរណាដឹងចេះជាងបាត់អីបាត់បរានអើបរាចេះស្មាតភេជាងបរានទៀតបរានសបាយបងបាត់ចំណងដៃមកតិចបាត់ធ្លីហើយហាងទៅបើមីអូនគេការគេបាត់ធ្លីហាងទៅបើ3ខែសម្ពោធទឹកមុននេះចាដាក់ទៅលីហាងគេមែនហេខ្ញុំនិយាយថាគាត់បាត់គាត់ជាងទៅពេលការបាត់យ៉ាងណោណាពេលប្រៃប្រពន្ធណោចាជាងមកចេះបរានដែរបាត់បរានចុះមីប្អូនចេះអីខ្លះបងអូនបងអូនចៃខ្លះអូនជួយអាប៉ែនេះបងអូនខ្ញុំចេះគ្រប់ភាសាអ្នកសុភ័យវិញនិយាយចឹងពួកឯងម៉ាក់ពួកឯងម៉ាក់គាត់ពេលហ្នឹងម៉ាក់គាត់អត់ធម្មតាដែរចឹងណាបងចាសំមិញអ្នកសុភ័យវិញខ្ញុំបាយអ្ហាខ្ញុំជីមកបាយហើយអត់ទេនិយាយមីអូនចាជ្រលតាជៀងអូនតាចាបរានណាបរានខ្ញុំកាយវិការអត់បងអើមីអូននេះជួយកាយវិការទេបងគេទឹកក្តៅគាត់កាត់សក់អង្ការអីចេះបងបរានខ្ញុំមិនមែនបងហ្នឹងហើយចេះចាអើបងអូនចេះសំដាយគាត់ដល់ជាពីនេះអើចេះចេះកាត់សក់ហ្នឹងបងអូនខ្ញុំទៅហឺកំប៉ុងកាត់ជានេះសិនញ៉ាំខ្ញុំជិះភ្លេងការខោអូខេតាហាអោរណាណាណងរ៉ៃណងរ៉ៃសៃសង្វាពាន់សំបុកបងយូក៏សង្វាសំណុំច្រើនចាគាត់ផ្លិចប៉ារ៉ូឈីងមកអលក្ខច្រើនពេកឈប់សិនឈប់សិនដោបាត់អើវិញត្រូវមកជ្រៀងបាត់ហ្នឹងមើលតែហាងភោជនីយដ្ឋានហ្នឹងខាងលក់គ្រឿងបាយសីអីបងបងភោជនីយដ្ឋាននោះគេមានកេះអានេះគេតាមតែពួកខ្ញុំជ្រៀងថាហ្នឹងគួរចាមកចាគេវាយមុខវាយលើកឡើងគេបងបាត់បាត់នេះបាត់សម័យយុវវ័យខ្ញុំទៅស្ដាប់មួយពីរ3តែតបលួនឲ្យត្រូវតែតបលួនទៅតែតែសំឡាយើងក្មេងក្មេងឈរឲ្យត្រង់ខ្លួនអរអូនអូនឯងជើងតើធ្វើការបកភ្នំអាកន្លែងកំសាន្តក្មេងលេងអូនឯងតែជើងបត់អីត្រូវបាយអាកាសភៀវបងចឹងដល់អូនឯងមានទឹកនិចអ្មេចពេលដែលភៀវមកយើងជើងបត់អីគេមកគេមានអារម្មណ៍វាហុកហោបងចឹងបត់ចិនមិនចេះហើយជើងមានភៀវធួចិនមក500នាក់អូនឯងជើងបត់អីបត់ចិនអឺអាហ្នឹងមិនត្រូវចាបងកុំមកវិបមកដល់ភៀវគេហាងគេលក់ម្ហូបជើងបត់កូនក្មេងមើលបត់មកបត់3 2 1បត់ចិនអូអីសាំងសិអូអីសាំងសិវ៉ាមិនបុយយ៉ាបៃកាតាកាម៉ាទីកោពុឈីនីមុំមិនចៃចលីចៃចលីថាំងនីព្រួមញ៉ោម៉ាមីបុយយ៉ាដល់បងទៀតបាត់ថៃម្ដងបងខ្ញុំខំបាននៅនោះគាត់ជាដៃចាប់ចឹងផងបងចាបាត់ថៃម្ដងបាត់ថៃបើពេលសានវីអឺអាហ្នឹងត្រូវខ្ញុំសុំអឺនចាអើយនេះមិនក្រត់ខ្ញុំអឺនខ្ញុំអឺនមកខ្ញុំធៀងចាអឺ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 បងប្អូនខ្ញុំសេរីពួកខ្ញុំតាំងសាយកោទីនេះជាងបាត់តាំងអត់អីអត់អីតែអាឡៃនេះវាតាំងចឹងហ่ะសាទីយកក៏ជូរៃមិនខានបងចារមកកាន់បាយបាបុពេសាន់នេះបាទមិនមកអូឈប់អូឈប់អូឈប់ចា
មិនដឹងដាក់ដក passport ទៅស្រុកឡើយខ្ញុំហៅដូរសម្បត្តិជនហៅទៅស្អែកនឹងវិញមកសុបាយទៀតបានណាអាមអូនជើងមកសុំប្រាំងមកបានអាជើងប្រាំងងាប់អើយសមត្ថភាពពេកតែអូបេរ៉ាស្របទៅយកតបានមួយឡើយនេះប្រាំងអូបេរ៉ាអូបេរ៉ាគឺលឿងឯណាមានភ្ញៀវមានមកហាយ show មកប្រាំងបងលេជួរអូយហ្នឹងតាមទៅច្រើនមុនអាយ៉ាងហ្នឹងហេតុធ្វើការហ្នឹងតាអូហ្នឹងបាទហាយខ្លួនឯងសុខធ្វើការគេបាទដល់គេ3 2 1 Je n'ai qu'à Nora Oui, c'est mieux Je n'ai qu'à Nora L'esprit de son Daniel Dis qu'est-ce que ça Dis qu'est-ce que ça ខ្លួនបាអាចបកក្រែទៀតចេះក្រែទៀតទៀតច្រើនអឺចាប្រាំងទុកមួយអឺអាប្រាំងទុកប្រចាំណាមួយសិនក្រែឈឹមបាត់អីគេហ្នឹងអាយឺសេសុំបាត់អីសិនអត់មានច្រើនងប់ឯងបាត់អីអត់ច្រើនជឿជឿមិនជឿហើយចេះពីណាមកចាទៅឈីនីតើលើអាចក្រាមចាអាហ្នឹងចាហ្នឹងអាយឺសេទីចាអត់គូបាក់កទេអត់ស្គមសំហើយខ្ញុំតោះមានអូនអត់សាងតង់គ្នាមុនមកហ្នឹងអត់បានសងក្រាន់ដែកុំសាំរ៉ាហ្នឹងហើយទីងហេនសារ៉ាហេនអរសារ៉ាអេនណាអនូរសារ៉ាយ៉ាអេនណាហេយូអរម៉ាំបាឈូអង Tê ជិះពីអ្នកមកច្រៀងលេងច្រៀងឲ្យគណៈកម្មការមើលច្រៀងឲ្យគណៈកម្មការមើលឬមកច្រៀងសប្បាយខ្លួនឯងមិនទេបងក្រែងញៀវពីច្រៀងគាត់មកក៏គាត់មិនចេះស្ដាប់ទេបងញៀវគាត់ច្រៀងឲ្យគ្រូគាត់អត់ទេតែម្អូនឯងចាច់ពេញចិត្តកាយវិការចាច់ពេញចិត្តខ្ញុំសូមច្រៀងបាត់ថ្ងៃមកអឺអូខេអាបាត់អ៊ីអឺក៏បានហ្នឹងព្រោះចាស់ហេចូលចិត្តអុយមែអូនមែអូនណាមែអូនបាត់នឹងជិះនៅថៃបានទៅស្រុកខ្មែរពលីអូសទៅឥឡូវអូខេណាខាណាខាទៅបាត់ទៅបាត់នឹងអូយឈ្លើយឈ្លើយឲ្យធ្វើធ្វើមកទៅចុះគាត់ទឹកដូចកាន់អូយមិនបានទេថាធ្វើដល់មកខាងអូខេណាខាអូខេអូឡាជួយញ៉កទៅលុយខ្ញុំតិចមើលញ៉កទៅលុយខ្ញុំតិចងាប់ហើយទៅលុយខ្ញុំងំលះពេកបងខ្ញុំសុំជើងអស់ភ្លេងការជើងភ្លេងការទៀតចាអើតាចាគេលឿងឯណាមួយមានអត់ទេអត់ដឹងចេះច្រើនខ្ញុំអ្នកបងអត់សែងបងខ្ញុំញ៉កទៅលុយដាក់ទៅលុយចូលដល់ខ្លួនឡើងជប់បាត់តាណាបងខ្ញុំខ្ញុំទាញខ្សែហើយមើលណាកើញខ្ញុំឈៀនមកជើងដែរសុំកណ្ដងរាប់មក1 2 3សុំរាប់បែបលក្ខណៈផ្សេងកាមកអានឹងលេងហែណាឡាំឡាំឡាំអាមក1 2 3ហាអេអឺល្អស្រ័យចលេងល្អបាំងជាថ្ងៃចៃបងអើយបងថ្ងៃថ្ងៃបងឲ្យរៀបការចាស់ទុំដឹងលើអីអើបងមិនចង់ទៅកាមួយទេតែមកណៃឆ្លប់ច្រៀងតាមរោងការនៅខែធ្លាប់ហ៎ធ្លាប់បងអូគូនលេងនេះអស់ហ៎ចាការហិញការហិញក៏រឡស្នាប់រហូតបងអត់សុំជាគេលេងគេលេងនេះគេលេងឈប់ខលខូចទៅរមមានស្រីយើងគេស្មោះមួយនឹងមួយចាបងហើយស្របទៅមកចេះទៀតអត់ចាចេះទៀតចេះទៀតបានរយមុខមិនអស់ខ្ញុំភាសាទៀតអឺចាំទៅឲ្យចាំឲ្យច្រៀងខ្ញុំទេអរិបើមើលអូនឯងសមត្ថភាពច្រើនចឹងហៀដេញពួកនេះអស់យកតែពីនេះអណៃគាត់មកខ្ញុំជិះទុកមកអត់មានចំណេញណាណាខ្ញុំជិះលេងភ្លេងណាខ្ញុំនិយាយទៅលេងអស់ខ្ញុំជិះលេងប៉ិនពៀតអេហាងតោះដូរទៅលេងប៉ិនពៀតមិនកើត
ហាងគេសម័យចុះបងអឺចុចទំនុកភ្លេងចាញ់ជីវិតបុរាណម៉ៃអាឡូភាសាអត់ពីអឺប៊ីតប៊ូប៊ីតប៊ូញ៉ាំប៊ីតប៊ូប៊ីតប៊ូគេអាភ្លេងគេលេងហើយភ្លេងគេលេងហើយអូម៉ាគេប៊ីតប៊ូសិនចាំចូលអូចាសុំសុំអូអ្នកបងពេញមុខអឺសុំកាត់អាកន្លែងប៊ីតប៊ូហ្នឹងចាញ់ឈៀងយកហ្មងអត់ទេមកមីក្រូអីឈួតមួយថ្ងៃមីក្រូនេះខ្សែជ័យច្រោច្រៀងអត់ទេបងសុំប៊ីតប៊ូមកខ្ញុំបាក់សួរចូលបាក់សួរចូលចាឥឡូវសុំចូលបន្តិចតិចអត្រូតិចបានតែបន្តិចបានបានបានអាយនេះជំនាញជឿតាមបងស្អុយមកបងតោះមីបាត់មីតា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 បានគេបានខ្សែសិនបានតែត្រីធំប្រយ៉ាងសេមានអូនហុកឡាយគេចូលផងអ្នកហុកឡាយគេចូលផងលេងគេលេងហើយអឺមែនអូនឯងពីរអ្នកបងប្អូនថាចេះរមសសនៅខេត្តពូយ៉ងគឺអានឹងមកលេងពេញស៊ីលុយហ្មងឡើងសសហ្នឹងហើយចាមកឥឡូវចាក់បាត់លេងឯងលេងរមឯងថ្ងៃមុនឆក់ពីអ្នកបងប្អូនស្វាយមកចឹងឈប់ហែឆក់ដល់ស្វាយបងអូនខ្ញុំចេះចេះអ្នកបងគ្នាខ្ញុំយកទៅបាត់មួយដីខ្សាច់ភាពល្អចាមកទៅភាពល្អនិយាយទៅនឹងជួបបានការងារខ្ញុំភ្ញៀវមកហូបនឹងដែរខ្ញុំភ្ញៀវមកហូបអូព្រះចឹងមកសាយមានសួរគេណាគេណាគេណាឥឡូវហ្នឹងនេះអោមកអង្គុយសោមជំនៀងឡើងថ្ងៃនេះអញប៊ីតប៊ូសដល់ចង់ធ្លាយពវៀនអាខ្ញុំអូសុខសាន្តបានវាយវិជាទេណាសពុះអ៊ីយ៉ាវទេណាពុះអ៊ីយ៉ាវឡើងហត់មិនប្រកាច់ចេញមកតកែហាងគេមកអត់តន់រត់អត់តន់គេដេញចេញខ្ញុំកាច់កិនហើយមកញ៉ាំថាឥឡូវអត់បានជៀងរួចប៉ុន្មានមកលួចមិនអត់មានមើលឆ្វេងដៃជាស្ដាំដៃគេចាយគេលក់បានម៉ឺនមកមកទៅវិញទៅវិញឯងខំប៊ីតប៊ូសវាឡើងហត់ខ្ញុំប្រាប់ភៀវទេចិត្ត20បាត់មិនថែបំអត់ប្រាប់ភៀវដល់តិចទៀតដល់40បាត់តាំងត្រូវងក់បាត់មកស្អប់កុំចែកហើយកុំចែកជេរគេអត្តនាមិនដឹងចែកមិនទីអស់ចិត្តណាអត់ហូចចាំលៀងបាត់ហើយចិត្តមិនលៀងបាត់អខ្សាយអាមនុស្សគ្រាន់តែយកទៅគេតាហ្នឹងក៏ហត់ណាកុំជេរគេអត្តនាជេរមិនអខ្សាយនេះអខ្សាយអត់ណៅនេះខ្លួនអីម៉ាត់